ពាក្យ to call on somebody ណា to call on somebody ប្រែថាពឹងនរណាម្នាក់ពឹងពាក្យនរណាម្នាក់ប្រើពាក្យ to call on somebody ណាអូខេអញ្ចឹងពាក្យថា call មានន័យថាហៅមិនចឹង on លើ somebody នរណាម្នាក់មិនប្រែថាហៅលើនរណាម្នាក់ទេយើងប្រែថាពឹងនរណាម្នាក់ពឹងពាក្យឲ្យគេជួយអីមួយចឹងណាបាទឧទាហរណ៍ថាម៉េច the living of people called on the government ណា the living of people called on the government មានន័យថាម៉េច living ប្រែថារស់នៅណាការរស់នៅឬក៏យើងប្រែថាជីវភាពក៏បានដែរបាទប្រែថាជីវភាពនៃប្រជាជន the living of people ជីវភាពនៃប្រជាជន call on the government គឺពឹងផ្អែកឬក៏ពឹងពាក្យនៅលើរាជរដ្ឋាភិបាល government គឺរាជរដ្ឋាភិបាលអញ្ចឹងការសិក្សាទោះបីយើងគ្មានទ្រព្យសម្បត្តិតែយើងមានចំណេះវិជ្ជាដែលពុទ្ធហៅថាចំណេះវិជ្ជាហ្នឹងគឺជាទ្រព្យដ៏វិសេសវិសាលរបស់មនុស្សណាទ្រព្យអីមិនអាចស្មើនឹងចំណេះវិជ្ជាទេទ្រព្យសម្បត្តិលុយកាក់មាសព្រិចកែវកងឡានអីទាំងអស់គេលួចបានមែនទេបងប្អូនតែសម្រាប់ចំណេះវិជ្ជានេះអត់ទេបងប្អូនកាន់តែប្រើគឺដូចកបិតចឹងដូចសំលៀងរាល់ថ្ងៃហើយជាប្រយោជន៍សម្រាប់បងប្អូនប្រើប្រាស់ដើម្បីស្វែងរកទ្រព្យសម្បត្តិដែលជាទ្រព្យខាងក្រៅចំណេះវិជ្ជាជាទ្រព្យខាងក្នុងទ្រព្យសម្បត្តិខាងក្រៅគឺជាប្រភេទនៃទ្រព្យខាងក្រៅលុយកាក់មាសពេជ្រអីណាបាទសួស្តីបងប្អូនប្រិមិត្តអ្នករៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយក structure តាមសនុពររបស់បងប្អូនដែលឲ្យខ្ញុំរៀនបន្តណាបាទអញ្ចឹង structure គឺសំណង់ប្រយោគណាក្នុងសំណង់ប្រយោគក្នុងថ្ងៃនេះគឺខ្ញុំយកប្រមាណជា7ពាក្យដែលពាក្យនេះគឺជាពាក្យមួយដែលប្លែកហើយក៏និយមគ្រប់គ្រងក្នុងការប្រើប្រាស់ប្រចាំថ្ងៃដែរក៏ប៉ុន្តែដោយច្រើនយើងចេះអាពាក្យដែលមានន័យថាមកខ្លឹមសាររបស់ពាក្យហ្នឹងយើងរាប់ជាមួយពាក្យមួយណាយើងប្រើជាទូទៅអាហ្នឹងក៏ប៉ុន្តែនៅពេលនេះយើងមករៀនពាក្យទាំងអស់ហ្នឹងថាតើវាមានន័យយ៉ាងម៉េចខ្លះអូខេឥឡូវដោយពាក្យ structure បងប្អូន structure យើងប្រែថាសំណង់ប្រយោគណា structure សំណង់ប្រយោគអញ្ចឹងពាក្យ to break away from somebody ពាក្យទី1ណាបងប្អូនបាទ to break away from somebody យើងបកពាក្យមួយ break ហ្នឹងប្រែថាបែកណា away ហ្នឹងពីរ from ពីរដែរបាទ somebody ហ្នឹងនរណាម្នាក់អញ្ចឹងយើងប្រែថាដកខ្លួនចេញពីនរណាម្នាក់ to break away from somebody ដកខ្លួនចេញពីនរណាម្នាក់ទៅពេលដែលមានទំនាក់ទំនងជាមួយនឹងនរណាម្នាក់អញ្ចឹងទៅស្រាប់តែគេមានអ្នកថ្មីយើងដកខ្លួនចេញក៏យើងប្រើពាក្យ to break away from somebody ដែរណាយើងនិយាយថា if you have someone new I will break myself away from you ណែបើសិនបើអូនមានអ្នកថ្មីបងសុកចិត្តដកខ្លួនឯងចេញពីអូនឯងណាអានឹងប្រើពាក្យ break away from somebody អញ្ចឹងខ្ញុំឧទាហរណ៍ណាបងប្អូនឧទាហរណ៍ថា I break away from the drunkard I break away from the drunkard មានន័យថាម៉េចមានន័យថាខ្ញុំដកខ្លួនចេញពីណាខ្ញុំដកខ្លួនចេញពីអ្នកប្រមឹក drunkard នោះអ្នកប្រមឹកdrunk បើថ្នាក់ពាក្យវាជា adjective ប្រែថាស្រវឹងដល់ពេល drunkard ថ្នាក់ពាក្យបើវាជា noun យើងប្រែថាប្រមឹកណាបងប្អូនអញ្ចឹងខ្ញុំដកខ្លួនចេញពីអ្នកប្រមឹកហើយពីមុនប្រមឹកដូចគេផឹកដូចគេអញ្ចឹងទៅដល់ពេលក្រោយមកដកខ្លួនចេញដោយសារគិតថាអូវាអត់បានប្រយោជន៍តាមពិតផឹកច្រើនអត់មានបានប្រយោជន៍អីទេបងប្អូនវាបំផ្លាញអាគ្រឿងស្រវឹងវាចូលទៅបំផ្លាញនៅសុខភាពរបស់យើងធ្វើឲ្យយើងនឹងធ្វើនិយាយរួមទៅបាត់បង់ស្មារតីបំផ្លាញសុខភាពបំផ្លាញលុយបងប្អូនបាទនឹងតោះដែរបងប្អូនពាក្យទី1គឺពាក្យ break away from somebody មានន័យថាដកខ្លួនចេញពីនរណាម្នាក់បងប្អូនអាចយកទៅបង្កើតក្នុងទម្រង់ជាច្រើនផ្សេងទៀតបានណាបងប្អូនមិនមែនត្រឹមតែអានេះគឺខ្ញុំគាត់នៅឧទាហរណ៍ចេញមកពីពាក្យហ្នឹងឯងក៏ប៉ុន្តែបងប្អូនអាចយកទៅបំបែកទៅជា present simple past simple ណា future ណាគឺបងប្អូនអាចបំបែកគ្រប់ឋិនគ្រប់កាលទាំងអស់បាទពាក្យទី2ណាបងប្អូនពាក្យទី2គឺពាក្យ to call on somebody ណា to call on somebody ប្រែថាពឹងនរណាម្នាក់ពឹងពាក្យនរណាម្នាក់ប្រើពាក្យ to call on somebody ណាអូខេអញ្ចឹងពាក្យថា call មានន័យថាហៅមិនចឹង on លើ somebody នរណាម្នាក់មិនប្រែថាហៅលើនរណាម្នាក់ទេយើងប្រែថាពឹងនរណាម្នាក់ពឹងពាក្យឲ្យគេជួយអីមួយចឹងណាបាទឧទាហរណ៍ថាម៉េច the living of people
called on the government ណា the living of people called on the government មានន័យថាម៉េច living ប្រែថារស់នៅណាការរស់នៅឬក៏យើងប្រែថាជីវភាពក៏បានដែរបាទប្រែថាជីវភាពនៃប្រជាជន the living of people ជីវភាពនៃប្រជាជន call on the government គឺពឹងផ្អែកឬក៏ពឹងពាក្យនៅលើរាជរដ្ឋាភិបាល government គឺរាជរដ្ឋាភិបាលវិស័យសេដ្ឋកិច្ចវិស័យទំនាក់ទំនងការទូតគឺអាស្រ័យទៅលើរាជរដ្ឋាភិបាលដែលគាត់មានទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសជិតខាងជាមួយនឹងប្រទេសអន្តរជាតិដើម្បីទំនាក់ទំនងដើម្បីឲ្យពួកបរទេសទាំងអស់មកវិនិយោគទុននៅក្នុងស្រុកខ្លួនដើម្បីឲ្យប្រជាជនខ្លួនមានការងារធ្វើមានលុយចាយមានអីចឹងណាគឺអាស្រ័យទៅលើរាជរដ្ឋាភិបាលអញ្ចឹងគេដាក់ថា the living of people ប្រែថាជីវភាពឬក៏ការរស់នៅណាការរស់នៅឬក៏ជីវភាពនៃប្រជាជនគឺពឹងផ្អែកណាពឹងផ្អែកទៅលើរាជរដ្ឋាភិបាលយើងប្រើពាក្យ depend on ក៏បានមានប្រយោគតទៀតក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់ថាអាពាក្យ call on ណា call on ហ្នឹងគឺយើងប្រែថាពឹងនរណាម្នាក់ណាបាទដល់ពេលពាក្យទី3ណាពាក្យទី3គឺពាក្យអីគេ to break something on somebody អានេះ break away from somebody នេះ to break something on somebody ប្រែថាកាត់ផ្ដាច់អ្វីមួយពីនរណាម្នាក់កាត់ផ្ដាច់ទំនាក់ទំនងក៏បានដែរឧទាហរណ៍ថា I break relationship on her ណា I break relationship on her ប្រែថាម៉េចខ្ញុំផ្ដាច់ទំនាក់ទំនងស្នេហាជាមួយនឹងនាងហើយណា I break relationship on her ខ្ញុំផ្ដាច់ទំនាក់ទំនងស្នេហាជាមួយនឹងគាត់ហើយអានេះយើងប្រើពាក្យកាត់ផ្ដាច់យើងកាត់ផ្ដាច់ស្នេហាកាត់ផ្ដាច់ទំនាក់ទំនងកាត់ផ្ដាច់អីមួយផ្ដាច់ពាក្យគឺនេះឥឡូវចូលផ្ដាច់ពាក្យបាទឧទាហរណ៍ថាម៉េច I have broken off my engagement to Ratana I have broken off my engagement to Ratana តាមពិតប្រើពាក្យ in I broken on ណាបងប្អូននេះត្រូវបង I broken of my engagement on ណាកន្លែងដាក់ on វិញណាបងប្អូនខ្ញុំដាក់to ណាបាទកែបន្តិចទៅណាបងប្អូនបាទអញ្ចឹងដាក់ថា I have broken off my engagement on Ratana មានន័យថាម៉េចខ្ញុំបានផ្ដាច់ណាខ្ញុំបានផ្ដាច់ទំនាក់ទំនងឬក៏ខ្ញុំបានផ្ដាច់ភ្ជាប់ពាក្យខ្ញុំបានផ្ដាច់ពាក្យណាយើងផ្ដាច់ពាក្យ engagement ប្រែថាផ្ដាច់ពាក្យខ្ញុំបានផ្ដាច់ពាក្យពីរតនាហើយភ្ជាប់ពាក្យឡៃស្វែងយល់ចិត្តគ្នាស្រឡាញ់ដំបងផ្អែមល្ហែមអញ្ចឹងដល់ទៅពេលយូរនៅស្គាល់ចិត្តគ្នាបានដឹងទៅអូនៅនឹងយ៉ាប់ក៏ផ្ដាច់ពាក្យទៅអានេះខ្ញុំឧទាហរណ៍ឈ្មោះគេនេះអត់ដឹងរតនាណាមួយទេគឺឧទាហរណ៍ទូទៅទេ engagement ហ្នឹងគឺប្រែថាកុំជាប់ពាក្យណាបងប្អូនកុំជាប់ពាក្យបាទមកដល់ពាក្យទី4ណាបងប្អូនពាក្យទី4ហ្នឹងគឺ to encourage somebody to do something ណា to encourage somebody to do something មានន័យថាលើកទឹកចិត្តណាលើកទឹកចិត្តណាម្នាក់ឲ្យធ្វើអីមួយណា to encourage somebody to do something ហ្នឹងគឺមានន័យថាលើកទឹកចិត្តនរណាម្នាក់ឲ្យធ្វើអីមួយណាលើកទឹកចិត្តឲ្យខំប្រឹងរៀនលើកទឹកចិត្តឲ្យប្រឹងប្រែងធ្វើកិច្ចការងារលើកទឹកចិត្តឲ្យប្រឹងប្រែងរកស៊ីអាហ្នឹងគឺជា encourage somebody to do something ហើយបាទគឺមានន័យថាលើកទឹកចិត្តណាបាទឧទាហរណ៍ណាបងប្អូនឧទាហរណ៍ថាម៉េច My father always encourages me to study hard My father always encourages me to study hard ឃើញបងប្អូន My father ហ្នឹងគឺឪពុករបស់ខ្ញុំ always តែងតែ encourages me គឺតែងតែលើកទឹកចិត្តខ្ញុំ to study hard ឲ្យរៀនឲ្យប្រឹងប្រែងរៀនសូត្រពីព្រោះយើងជាកូនអ្នកក្រយើងគ្មានទ្រព្យគ្មានធនគ្មានទ្រព្យសម្បត្តិអីធំដុំទេក្រៅតែអំពីការសិក្សាអញ្ចឹងការសិក្សាបងប្អូនធ្លាប់ឮឃ្លាមួយគេថាម៉េចចំណេះដឹងគឺជាអាវុធមួយដែលកែប្រែជីវិតរបស់អ្នកណាបងប្អូនអញ្ចឹងការសិក្សាទោះបីយើងគ្មានទ្រព្យសម្បត្តិតែយើងមានចំណេះវិជ្ជាដែលពពុទ្ធហៅថាចំណេះវិជ្ជាហ្នឹងគឺជាទ្រព្យដ៏វិសេសវិសាលរបស់មនុស្សណាទ្រព្យអីមិនអាចស្មើនឹងចំណេះវិជ្ជាទេទ្រព្យសម្បត្តិលុយកាក់មាសព្រិចកែវកងឡានអីទាំងអស់គេលួចបានមែនទេបងប្អូនតែសម្រាប់ចំណេះវិជ្ជានេះអត់ទេបងប្អូនកាន់តែប្រើគឺដូចកបិតចឹងដូចសំលៀងរាល់ថ្ងៃហើយ
ជាប្រយោជន៍សម្រាប់បងប្អូនប្រើប្រាស់ដើម្បីស្វែងរកទ្រព្យសម្បត្តិដែលជាទ្រព្យខាងក្រៅចំណេះវិជ្ជាជាទ្រព្យខាងក្នុងទ្រព្យសម្បត្តិខាងក្រៅគឺជាប្រភេទនៃទ្រព្យខាងក្រៅលុយកាក់មាសពេជ្រគឺឪពុកនៅឃើញថាកូនអត់គ្រួសារក្រីក្រអញ្ចឹងតែងតែលើកទឹកចិត្តកូននឹងឲ្យប្រឹងប្រែងតស៊ូរៀនសូត្រណា My father always encourages me to study hard ហ្នឹងមានន័យថាប្រឹងប្រែងរៀនសូត្រឬខំប្រឹងឲ្យមែនតែនរៀនសូត្រណាបាទពាក្យទី5ណាបងប្អូនមើលពាក្យទី5គេថាម៉េច to face silver food shortage ណា to face silver food shortage មានន័យថាប្រឈមមុខនឹងការខ្វះខាតស្បៀងអាហារពាក្យ shortage ហ្នឹងប្រែថាខ្វះខាតណា food ហ្នឹងអាហារ face silver ពាក្យតានេះគឺជា clear ឈ្នាស់របស់វា face silver ប្រែថាប្រឈមមុខបណ្ដោយហើយ food shortage ហ្នឹងគឺខ្វះខាតអាហារកង្វះអាហារអញ្ចឹងឧទាហរណ៍ថាម៉េចឧទាហរណ៍ថា Praveen province faces severe food shortage every year បងប្អូនចេះប្រែបាត់ហើយមានន័យថាខេត្តព្រៃវែងណា Praveen provinces province អត់មានសេទេបងប្អូន Praveen province ខេត្តព្រៃវែង faces severe គឺប្រឈមមុខ food shortage គឺកង្វះខាតអាហារ every year រៀងរាល់ឆ្នាំអញ្ចឹងខេត្តកង្វះខាតអាហារគឺខេត្តព្រៃវែងរៀងរាល់ឆ្នាំនៅពេលមានទឹកជំនន់អីចឹងណាអានេះខ្ញុំគ្រាន់ឧទាហរណ៍ទេប៉ុន្តែមិនដឹងថាជាក់ស្ដែងហ្នឹងតួលេខឬក៏ទិន្នន័យខេត្តណាដែលកង្វះអាហារហ្នឹងគឺខ្ញុំអត់ដឹងទេអាហ្នឹងគឺគ្រាន់តែជាឧទាហរណ៍មួយទេណាបងប្អូនបាទមកដល់ទី6ណាបងប្អូនមកដល់ទី6គឺពាក្យ to hold talk with somebody ណា to hold talk with somebody hold ប្រែថាកាន់ចាប់យកឬក៏សែង talk ប្រែថានិយាយ with ជាមួយ somebody នរណាម្នាក់អញ្ចឹងយើងប្រែពាក្យមួយមិនមែនប្រែថាកាន់យកការនិយាយជាមួយនរណាម្នាក់ទេយើងប្រែថាបើកកិច្ចចរចាណា to hold talk with somebody គឺបើកកិច្ចចរចាជាមួយនរណាម្នាក់ដូចប្រទេសកម្ពុជានិងប្រទេសប្រជាមានិតចិនបានបើកកិច្ចចរចាមួយគឺព្រមព្រៀងចរចាឲ្យមានការវិនិយោគទុនពីបរទេសមកស្រុកខ្មែរដើម្បីឲ្យប្រជាជនយើងមានការងារធ្វើអញ្ចឹងប្រាប់ពាក្យហ្នឹង to hold talk with somebody តាមពិតពាក្យនេះបងប្អូនដែលអត់បានរៀនជាទូទៅបងប្អូនគិតថាវាពិបាកក៏ប៉ុន្តែអានេះវាជាចំណេះដឹងដូចខ្ញុំធ្លាប់បញ្ជាក់ខាងបងប្អូននៅក្នុងវីដេអូឃ្លីបមុនអញ្ចឹងណាបងប្អូនកាលណាបងប្អូនដាក់ចិត្តរៀនអង់គ្លេសបងប្អូនត្រូវរៀនគ្រប់ពាក្យថាពាក្យអាក្រក់ឬពាក្យល្អពាក្យបច្ចេកទេសទេទោះបីពាក្យខ្លះយើងមើលទៅវាអត់សូវមានក៏ប៉ុន្តែនៅពេលដែលបងប្អូនចូលធ្វើការឬក៏ប៉ះកន្លែងស្ថាប័នមួយដែលគេប្រើពាក្យជ្រៅជាលក្ខណៈផ្លូវការបងប្អូនត្រូវចេះពាក្យចឹងហ่ะបាទអញ្ចឹង to hold talk with somebody បើកកិច្ចចរចាជាមួយណាម្នាក់ឧទាហរណ៍ថា Cambodia holds talk with Thailand Cambodia holds talk with Thailand ប្រទេសកម្ពុជាហ្នឹងគឺបានបើកកិច្ចចរចាណា holds ប្រែថា talk ហ្នឹងគឺមានន័យថាប្រទេសកម្ពុជាបានបើកកិច្ចចរចាជាមួយនឹងប្រទេសថៃឡង់ណាប្រទេសថៃណាអូខេឥឡូវពាក្យចុងក្រោយណា to liken something to something to liken អានេះថ្នាក់ពាក្យជា verb ណាបងប្អូន to liken something to something ប្រែថាប្រដូចអ្វីមួយទៅនឹងអីមួយណា to liken something to something មានន័យថាប្រដូចអីមួយទៅនឹងអីមួយណាប្រដូចប៊ិចទៅនឹងសភៅប្រដូចសភៅទៅនឹងប៊ិចប្រដូចអីទៅនឹងអីប្រដូចលោកជើមជាមួយនឹងខេមរៈសីមុនអាហ្នឹងប្រដូចមនុស្សនឹងមនុស្សក៏បានដែរដាក់ to liken somebody to somebody ក៏បានប្រដូចមនុស្សនឹងមនុស្សក៏បានដែរឧទាហរណ៍ថាម៉េច don't liken that book to that pen don't liken that book to that pen មានន័យថាម៉េចកុំប្រដូចណាកុំប្រដូចសភៅហ្នឹង that book ហ្នឹងកុំប្រដូចសភៅហ្នឹង to that pen ទៅនឹងប៊ិចហ្នឹងវាអត់ដូចគ្នាទេព្រោះសភៅសម្រាប់គេកត់ត្រាប៊ិចសម្រាប់ប្រើប្រាស់ក្នុងការសរសេរឬកត់ត្រាអញ្ចឹងវាអត់ដូចគ្នាទេអញ្ចឹងណាប្រដូចមនុស្សទៅនឹងមនុស្សក៏បានដែរបងប្អូនកុំប្រដូចខ្ញុំទៅនឹងអ្នកនេះអ្នកនោះដាក់ don't liken me to ខេមរៈស្រីមុនតែកុំប្រដូចខ្ញុំទៅនឹងខេមរៈស្រីមុនអញ្ចឹងព្រោះមានភាពស្រស់ស្អាតភាពសង្ហាផ្សេងដាច់ដោយឡែកផ្សេងគ្នាណាអូខេអញ្ចឹងstructure នៅក្នុងវីដេអូឃ្លីបនេះមានប៉ុណ្ណឹងណាបងប្អូនហើយបងប្អូនរៀនយកពាក្យហ្នឹងកត់ចំណាំ
ហើយរៀនសរសេរទៅហើយបន្ទាប់មករៀនបង្កើតប្រយោគហើយប្រយោគនេះមិនមែនត្រឹមតែចាំនៅអ្វីដែលខ្ញុំឧទាហរណ៍ទេបងប្អូនអាចឧទាហរណ៍រៀនបង្កើតឧទាហរណ៍ខ្លួនឯងឲ្យបាន10 20ក្នុងមួយប្រយោគក្នុងមួយពាក្យហ្នឹងបងប្អូនបង្កើតឲ្យ4បាន4 10 20ប្រយោគណាពេលហ្នឹងបងប្អូននឹងខ្លាំងហើយឆាប់ចាំពាក្យទៀតបាទអូខេអញ្ចឹងប៉ុណ្្នឹងចុះជួបគ្នានៅវីដេអូក្រោយទៀតបាទ